បាទសួស្តីបងប្អូនអរគ្នាជួបជាមួយខ្ញុំម្ដងទៀតហើយសុខពិសិដ្ឋហើយវគ្គនេះគឺជាវគ្គ4នៃការសិក្សានៅ variable integer ដែលយើងបាននិយាយតាំងពីវគ្គ3ដើម្បីខាតពេលយូរយើងចូលទៅ Microsoft Visual Studio ទាំងអស់គ្នាដំបូងយើងចូលទៅខ្មែរ Windows Form Lesson 1របស់យើងតាំងពីយើងបានបង្កើតតាំងពីវគ្គចាស់ចាស់បាទហើយយើងនឹងឃើញមានពាក្យ string 2 string ទី1 string a and set equal to hello string b and set equal to cambodia នៅពេលដែល a បូកជាមួយនឹង b ស្មើ hello cambodia នៅពេលដែលខ្ញុំចុច start ឥឡូវនេះហើយខ្ញុំចុច button វានិយាយថា hello cambodiaString របស់យើងយើងបានរៀនហើយតាំងពីវគ្គទី3ហើយសម្រាប់នៅក្នុងថ្ងៃនេះផងដែរយើងនឹងនិយាយអំពី integer តើ integer នោះគឺជាអ្វី integer គឺជាលេខសម្រាប់យើងបូកនៅក្នុង Microsoft Visual Studio មានន័យថាលេខបូកជាមួយនឹងលេខឬក៏លេខយើងសម្រាប់ធ្វើឲ្យមួយអញ្ចឹងដើម្បីទៅសេលេខនៅក្នុង Microsoft Visual Studioយើងនិយាយថាយើងនឹងទៅសេថា in បន្តមក variable យើងដាក់អីក៏បាន a and set equal to 10បន្តមក in b and set equal to 20បន្តមកនៅកន្លែងនេះ private void button click event line នេះmessagebox.so ខ្ញុំនឹងដាក់ fantasy នៅក្នុងនឹងមួយទៀតដើម្បីយើងបូកជុំលេខចូលគ្នាខ្ញុំនឹងដាក់ថា a បូកជាមួយនឹង b បន្តមកនៅក្រៅរង្វង់ fantasy នៅកន្លែងនេះខ្ញុំនឹងដាក់ពាក្យថា .toString ដើម្បី convert in ទៅ string ដូចខ្ញុំបាននិយាយពីខាងដើម messagebox.so កន្លែងនេះគឺយើងមិនអាចប្រើ integer បានទេគឺយើងប្រើបានតែ string បាទអញ្ចឹងដើម្បី convert string ទៅ integer នៅក្រៅរង្វង់កញ្ចក់កន្លែងនេះយើងនឹងដាក់ពាក្យ .toString parentheses ឥឡូវនេះនៅពេលដែលខ្ញុំចុច play ឥឡូវនេះ a បូកជាមួយនឹង b តើវាស្មើនឹងប៉ុន្មាន a ស្មើនឹង10b ស្មើនឹង20អញ្ចឹងបើ a បូកជាមួយនឹង b វានឹងស្មើ30ឃើញទេបងប្អូន30បាទហើយមួយវិញទៀតត្រង់ថា integer នេះផងដែរយើងក៏អាចប្រើជាលក្ខណៈដូចជា calculate ដូចជា casio សម្រាប់យើងប្រើប្រចាំថ្ងៃនៅប្រទេសកម្ពុជាយើងដូចជាយើងបូកលេខដកលេខមិនថាអីក៏ដោយយើងអាចប្រើបានទាំងអស់យើងហើយក៏យើងអាចចែកបានដែរអញ្ចឹងបើខ្ញុំយក b នេះខ្ញុំយក b នេះហើយចែកជាមួយនឹង a តើពេលនេះវានឹងស្មើនឹងប៉ុន្មានវានឹងស្មើនឹង2បាទព្រោះ20ចែកនឹង10បានហើយនៅក្នុង operator នេះផងដែរនៅក្នុងការបូកលេខដកលេខ
ាំងអស់យើងនឹងប្រើប្រាស់នៅពាក្យដែលយើងចង់បង្កើតទី1ទី1ដូចជាលេខបូកលេខដកលេខចែកហើយនឹងលេខគុណបាទបូកដកចែកគុណនេះបាទគឺយើងប្រើនៅក្នុងនេះឯងបាទសម្រាប់វគ្គទី4នៃការសិក្សាអំពី integer variable របស់ខ្ញុំក៏ឈានចូលមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ពី integer នេះពីព្រោះតាគេប្រើប្រាស់វាជាប្រចាំហើយជារៀងរហូតនៅពេលដែលយើងរៀនទៅវគ្គជ្រៅគឺយើងនឹងយកវាមកប្រើជារៀងរហូតបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គទី5ដែលជាវគ្គរៀនអំពី character